សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share របស់ទាំងអស់គ្នា ដើម្បីទទួលបានវីដេអូ ថ្មីៗ ផ្លាច់ៗជារៀងរាល់ថ្ងៃ បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា បាទពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយ ជាមួយនឹង Channel Share របស់ទាំងអស់គ្នា បាទឲ្យមានចំណងជើងថា គួរចាយលុយរាប់ពាន់លានដុល្លារ មក អភិរក្ស ភពផែនដីឬក៏ទៅរកភពផ្សេងឬក៏ ទៅលើរឿងនិមួយៗដែលខេមបូស្ពេកបានធ្វើការបង្ហោះកន្លងមកតើវាគឺជាការគួររឬក៏មិនគួរក្នុងការចាយលុយយ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងមួយឆ្នាំមួយឆ្នាំគឺដើម្បីស្រាវជ្រាវរកភពដតីទៀតក្នុងន័យនេះយើងមិនមែនសំដៅទៅលើតែភពអេលៀនក្រៅប្រព័ន្ធព្រះអាទិត្យប៉ុណ្ណោះទេ តែវាក៏សំដៅទៅលើការស្រាវជ្រាវភពនិងទីឋាននានានៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើង គឺបានចំណាយរាប់ពាន់លានដុល្លាររួចទៅហើយក្នុងមួយឆ្នាំមួយឆ្នាំមតិមួយចំនួនបានលើកឡើងថាឧទាហរណ៍ថាអាមេរិកនិងអឺរ៉ុបចំណាយរាប់ពាន់លានដុល្លារដើម្បីសិក្សាតែលើភពព្រះអង្គារដែលស្ទើរតែគ្មានសង្ឃឹមថានឹងអាចមានជីវិតរស់នៅបាននោះទេទោះជាត្រូវចំណាយពេលរាប់រយឆ្នាំទៀតនោះក៏ដោយ ហើយបងងារមកយកថាវិការនេះមកធ្វើជាជំនួយសម្រាប់ការលើកស្ទួយបរិស្ថានដើម្បីធ្វើឲ្យពិភពផែនដីនេះមានតុល្យភាពនិងជីវិតគ្រប់គ្នារស់បានសុខសាន្តឡើងវិញតើវាមិនប្រសើរជាងទៅរកភពផ្សេងៗនោះដែរឬទេបន្ថែមពីខាងលើនេះទៀតប្រសិនបើសហរដ្ឋអាមេរិកដកកម្មវិធីសិក្សាផ្សេងៗដែលដូចជារករកអេលៀន ដែលមានទាំងកម្មវិធីផលិតកែវយឹតអវកាសផ្សេងៗតម្លៃរាប់ពាន់លានដុល្លារដើម្បីតែត្រឹមដឹងថាទីឋាននោះអាចមានជីវិតរស់នៅឬក៏ផ្កាយនោះមានភពប៉ុន្មានគួរជុំវិញតែប៉ុណ្ណោះហើយងាកយកថវិការាប់ពាន់រយលានដុល្លារនោះទៅធ្វើជាអភិរក្សភពផែនដីដើម្បីឲ្យមាននិរន្តរភាពឡើងវិញ តើវាមិនមែនជារឿងដែលគួរធ្វើនោះទេមែនទេជាការពិតណាស់គ្រប់ភាគីគឺសុទ្ធតែមានហេតុផលនិងការអះអាងត្រឹមត្រូវរៀងៗខ្លួនប៉ុន្តែសូមបងប្អូនត្រូវចោះចាំថាថាវិការសិក្សាទាំងអស់នោះគឺមិនមែនជារបស់អន្តរជាតិឬក៏ជាប្រទេសក្រីក្រជាអនុម័តនៅក្នុងការអភិវឌ្ឍកម្មវិធីអវកាសនីមួយៗឡើយ គឺវាចេញពីថាវិការជាតិរបស់ប្រទេសមហាអំណាចជាម្ចាស់កម្ពុជាដែលមានសក្តានុពលស្រាប់ក្នុងការចែករំលែកធនធានពួកគេដើម្បីការសិក្សាស្រាវជ្រាវផលប្រយោជន៍រួមរបស់ពិភពលោករួមទាំងប្រទេសដែលក្រីក្រផងដែរម្យ៉ាងវិញទៀតការសិក្សាស្រាវជ្រាវនោះគឺក្រុមអ្នកវិទ្យាសាស្ត្រមានទស្សនវិស័យវែងឆ្ងាយណាស់ គឺអាចថាដើម្បីរយៈពេលរាប់រយឆ្នាំខាងមុខនោះទេប៉ុន្តែគឺអាចឈានទៅដល់រាប់ពាន់ឆ្នាំនិងរាប់ម៉ឺនឆ្នាំក៏ថាបានទស្សនៈដ៏វែងឆ្ងាយគឺតែងតែជាប្រយោជន៍ដែលមនុស្សគ្រប់ជំនាន់នឹងទទួលបានក្នុងករណីដែលពិភពផែនដីយើងនេះគឺលែងខ្លាចទៅជាទីសុខសាន្តសម្រាប់មនុស្សតទៅទៀតព្រោះតែក្រុមអ្នកវិទ្យាសាស្ត្រប្រកាន់ទស្សនៈមួយថា ផែនដីនឹងមិនមែនជាកន្លែងអាចផ្ដល់សេចក្តីសុខជារៀងរហូតនោះឡើយដូចជាបាតុភិបដែលចាប់ផ្ដើមវិវត្តអាក្រក់ឡើង
ួយរយៈនេះឲ្យយើងឃើញស្រាប់ហើយដូច្នេះការប្រការនេះគឺមិនគួរខ្លាចជាការរារាំងទៅដល់ក្រុមអ្នកវិទ្យាសាស្ត្រក្នុងការសិក្សាជ្រាវជ្រាវអវកាសដើម្បីផលប្រយោជន៍រួមនោះឡើយប៉ុន្តែប្រទេសក្រីក្រក៏អាចមានសំណូមពរចំពោះបញ្ហានេះផងដែរនោះគឺសូមឲ្យកម្មវិធីទាំងអស់ធ្វើឡើងដោយត្រឹមត្រូវនិងមិនបង្កផលប៉ះពាល់អវិជ្ជមានទៅដល់មនុស្សជាតិលើភពផែនដីក្នុងការប្រការណាមួយនោះឡើយចុះសម្រាប់បងប្អូនវិញតើយល់យ៉ាងណាចំពោះគំនិតបែបនេះនិងបញ្ហាឲ្យមួយនេះសម្រាប់ប្រជាជននិងប្រទេសដែលនៅកំពុងអភិវឌ្ឍដូចជាប្រទេសក្រីក្រនិងការចំណាយលុយរាប់ពាន់លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំដើម្បីឲ្យរកភពផ្សេងៗក៏ដូចជារកភពអេលៀនដែលអ្នកវិទ្យាសាស្ត្រតែងតែមានសង្ឃឹមថាហើយក៏នឹងមានសង្ឃឹមមោះមុតថានឹងមានឲ្យអេលៀនពិតប្រាកដមែនដែលមានជីវិតហើយមានសក្តានុពលខ្លាំងជាងមនុស្សនៅលើភពផែនដីទៅទៀតបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទមួយនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា